ល្អពេកហើយក្រោយសុតមួយគ្រាប់ទៅនឹងតូលូសេលោកហ្គាល់ទែបានចេញមុខសរសើរមេស៊ីមិនដាច់ពីមុតបែបនេះលោកគ្រីស្តូបហ្គាល់ទែគ្រូបង្វឹករបស់ក្រុមប៉ារីសសាំងហ្ជម៉ែនបានបង្ហាញការកត់សរសើរជាខ្លាំងទៅលើកីឡាករលៀនដែលមេស៊ីបន្ទាប់ពីខ្សែប្រយុទ្ធជាអាសង្គតានរុកនេះបង្ហាញសមត្ថភាពល្អខ្លាំងនៅក្នុងការប្រកួតទៅនឹងតូលូសេកាលពីជប់ថ្ងៃសៅរ៍កន្លងទៅជាការពិតណាស់នៅក្នុងការប្រកួតសប្តាហ៍ទី22នៃក្របខ័ណ្ឌលីកអង ກັບពីប់ថ្ងៃសាយកម្លងទៅម្ចាស់ស្ទះ PSG បានទទួលជាចំណេះទៅលើក្រុម Toulouse <coughs> ក្នុងលទ្ធផល2-1ហើយក្នុងនោះ Messi ក៏បានរួមចំណែក subset បញ្ចូលទីមួយគ្រាប់ផងដែរទាក់ទងនឹងរឿងខាងលើលូកាទីបាទមិនមានប្រសាសន៍យ៉ាងដូចនេះថាលីអូជាអ្នកកាន់កាត់ក្រុមជាក់ស្ដែងមិនត្រឹមតែអវត្តមានរបស់តាមខីលៀននៅដេម៉ាដូទេហើយសម្បី마코វរទីសូជាអរម៉ូសក៏អវត្តមានផងដែរ ក៏ទន្ទឹងរង់ចាំទីជាអ្នកដឹកនាំវាគឺជារបៀបលេងធម្មជាតិរបស់គាត់ថ្ងៃនេះក្នុងការប្រកួតលើបេកកណ្ដាលស្បដាក់កមុកក៏ច្បាស់ជាមានសារៈប្រយោជន៍ច្រើនក្នុងការប្រកួតរបស់យើងក៏គឺជាកីឡាករដ៏សំខាន់ ក្រុម Manchester City ចាញ់យុថ្ម Haaland បានបង្កើតកំណត់ត្រាដកអក្សរមិនធ្លាប់មានមួយនៅក្នុងអាជីពខ្លួនខ្សែប្រយុទ្ធ Erling Haaland បានបង្កើតកំណត់ត្រាដកអក្សរមិនធ្លាប់មានមួយនៅក្នុងអាជីពរបស់ខ្លួនបន្ទាប់ពី Manchester City រងបរាជ័យក្រុមទៅជើង Spurs យុថ្មជាការប្រណាំងនៅក្នុងការប្រកួតសប្តាហ៍ទី22នៃក្របខ័ណ្ឌ Premier League យុថ្មក្រុមម្ចាស់ផ្ទះ Spurs បានយកឈ្នះទៅលើ Manchester City ក្នុងលទ្ធផល1-0 ដែលក្នុងនោះគឺសុទ្ធបញ្ចុះទីដោយハរីខេននៅទីទី15យ៉ាងណាមិនបើយើងរលែកទៅមើលការប្រកួតនោះ Haaland ដែលក្លឹបជាអ្នកសុទ្ធមិនសំใจជើងប៉ុន្តែយ៉ាងនេះនេះបើជាហួចចិត្តមែនតើរកគេបាយជាមិនបានសុទ្ធសំបីមួយជើងហើយនេះក៏ជាលើកទី1ផងដែរក្នុងក្នុងអាជីពគេចាប់តាំងពីផ្លាស់មកកាន់លីកកំពូលអង់គ្លេស وي គ្របទៅនឹង Manchester City ជេមញធ្វើឲ្យ Kane បំបីកំណត់ក ட ាពិសេសមួយរយៈពេល53ឆ្នាំខ្សែប្រយុទ្ធ Harry Kane នៃក្រុម Tottenham Hotspur បានបំបីកំណត់ក ட ាពិសេសមួយរបស់លោក Jimmy Graves <laughs> ក្រុមលីមជាក្លាកោសម្បញ្ចុះទីឲ្យក្រុមស្ពឺបានចរានជាងគេបងអស់គឺ267គ្រាប់កំណត់ត្រានេះបានថាលោក Gravess ដឹកនាំលើលេខ1រយៈពេល53ឆ្នាំមកហើយកាលពីយប់ថ្ងៃទី5ខែកំភៈកន្លងទៅនេះខេនបានសម្បញ្ចុះទីមួយគ្រាប់ជួយឲ្យស្ពឺឈ្នះ Manchester City 1-0ដល់មួយគ្រាប់នេះក៏ជាគ្រាប់បាល់ទី200របស់គេនៅ Premier League ផងដែរខេនបានថ្លែងបែបនេះក្រោយចប់ការប្រកួតថា វាពិបាកនឹងបរិយាយចែងជាពាក្យសម្ដីប៉ុន្តែខ្ញុំពិតជារីករាយដែលពួកយើងឈ្នះលោកជីមីក្រាវេសគឺជាវរៈបារះមួយរូបដែលជាខ្សែព្យុះឆ្នើមមួយរូបក្នុងការប្រកួតឲ្យការបំផាយកម្រិតតារារបស់ក្លឹបគេពិតជាពិសេសសម្រាប់ខ្ញុំអញនោះកីឡាករអានសឺម្នាក់នេះថារ៉ាល់ដូមិនអាចធ្វើឲ្យក្រុមពួកគេលម្អជាងមុនទៅវិញខ្សែបម្រើល្វីសគូស្តាវ៉ូនៃក្លឹបអានសឺបាននិយាយថាវត្ថុមាន របស់ខ្សែប្រយុទ្ធคริสเตียโนโรណាល់ដូបានធ្វើឲ្យក្រុមរបស់គេរៀងមានភាពលំបាកជាមុនកាលពីយប់ថ្ងៃទី3ខែកុម្ភៈកន្លងទៅអានសឺបានលេងស្មើអាល់ហ្វាテส2-2នៅខាងនោះរ៉ូណាល់ដូក៏បានចូលលេងដែរនិងសុតបាល់ពីណៃ11ម៉ែត្របានមួយគ្រាប់រ៉ូណាល់ដូទទេផ្ទேមកអាល់ហ្វាស៍កាលពីដើមខែមករាកន្លងទៅព្រមជាមួយកង់ត្រាពីឆ្នាំកន្លះទៅទទួលបានប្រាក់ឈ្នួលចិត200,000ដុល្លារក្នុងមួយរដូវកាលឲ្យនោះគេ រុកបង្កគ្រប់ហើយបើគិតពីក្នុងលីក Saudi Pro League គឺទល់នឹង Alpha Test ជានាមថ្មីថ្ឡែងក្រោយប្រកួតជាមួយ Alpha Test ចប់គឺ Gustavo បាននិយាយថាបញ្ហាគឺវត្តមានរបស់រដោបានធ្វើឲ្យការប្រកួតរបស់ពួកយើងពិបាកជាងមុនទៅទៀតដោយសារក្រុម ਸੀਂ សែងទាំងអស់ស្បតែប្រឹងលែងទល់នឹងគេឲ្យបានលំបំផត់ហើយគេបានចម្រាញ់ទឹកចិត្តគ្រប់គ្នាអតនអស់ចិត្តទេ จ่ายออก600លានហើយឥឡូវ Chelsea ក៏ត្រូវទាញយកខ្សែប្រយុទ្ធតម្លៃ130លានរកនេះទៀត Chelsea បានត្រៀមរួចរាល់ហើយក្នុងការបំបីកំណត់ត្រាផ្ទះទេរបស់ពួកគេម្ដងទៀតនៅលើក្តារកម្មុកដើម្បីចាប់តិលៃខាលើខ្សែប្រយុទ្ធម្នាក់ទៀតនេះមិនតាមសេចក្តីរាយការណ៍ពីបរទេសជាងកាលមុនណា Chelsea នៅទីផ្សារដដកីឡាករខែមិក្រាននេះបានចំណាយប្រយ៉ាងច្រើនសក្តិស្ទឹកសន្ទប់ពលគឺដល់ជាង600,000ដុល្លារអមេរិកឯណោះចាប់តាំងពីប្រធានក្លឹបថ្មីចូលកានដំណៃនៅលើក្តារមុនយោងតាមការចុបផ្សាយរបស់សារព័ត៌មាន The Sun បែរដឹងថា Chelsea គឺមិនទាន់បញ្ឈប់ការផ្ទេ កីឡាករថ្មីរបស់ពួកគេក្រុមនឹងនោះទេដោយនៅលើក្តារខាងមុខពួកគេចង់បានខ្សែប្រយុទ្ធថ្មីម្នាក់ទៀតនោះគឺកីឡាករ Victor Osimhen របស់ Napoli <laughs> ដែលមានតម្លៃ110លានផោនឬប្រហែលជា133លានដុល្លារអាមេរិករ៉ាមោថាគេតែងតែនិយាយចាសពេលលេងទិញលុយម្នាក់នេះម្ដងម្ដង ខ្សែការពារក្លឹប Paris Saint-Germain កីឡាករ Sergio Ramos បានសារភាពថាគេតែងតែរងនូវភាពជាចាប់ពីលេងទល់នឹង Lionel Messi ម្ដងម្ដងជាការប៉ុនប៉ងបើយើងវល់ត្រឡប់ទៅក្រៃបន្តិចគឺប្រិយមិត្តបានដឹងហើយថា Ramos និង Messi នេះគឺជាដៃគូស៊ីសាច់ហត់ឈាមគ្នានៅលើទីលានក្នុងកំពឡងពេលពួកគេប្រកបអាជីពនៅ Real Madrid និង Barcelona ប៉ុន្តែក្រុមយ៉ាងបានផ្លាស់ប្ដូរ180ដេក្រេបន្ទាប់ពីអ្នកទាំងពីរផ្លាស់មកលេងនៅ PSG ជាមួយគ្នា Ramoss បាននិយាយថាខ្ញុំទទួលរងភាពជ្រ ুই ចាក់ជាច្រើនឆ្នាំពេលលេងទៅនឹង Messi នៅពេលនេះខ្ញុំពិតជ្រេណាស់ចម្ពោះគាត់ក៏ជាកីឡាករល្អជាងគេបំផុតដែលបានបាត់បានផលិត Ronaldo មិនចន់វិវត្តតតែបានលេងបាល់ក្រមតែមួយជាមួយកូនប្រុស Cristiano Ronaldo គឺជាកម្ពុជាកីឡាករបាទតដែលមានកេរ្តិ៍ឈ្មោះល្បីរន្ទឺជុំវិញពិភពលោកជាស្ដេចបាទតអាជីពព័រទុយហ្គាល់ដែលតួជាខ្សែប្រយុទ្ធនឹងជាប្រធានក្រុមក្លឹប Al Portugas League លោកត្រូវបានគេចាត់ទុកថាជាកីឡាករឆ្នើមដ៏អស្ចារ្យបំផុតក្នុងទុកលោកជានិមិត្តរូបដែលមានជំនាញប្រើប្រាស់ style និងទទួលកំណត់ត្រាសឹកក្របបានបញ្ចុះទីបានចារក្របយ៉ាងស្តតជំនាញហើយឈ្នះពានរង្វាន់ស្បែកជើងមាសអរបចំនួន4និងជាម្ចាស់ពានរង្វាន់លន់ដោះចំនួន5ហើយឈ្នះពានរង្វាន់ធំធំចារនៅបន្តទៅហើយម្យ៉ាងទៀតលោកមាន fan កំត្រូវច្រើនគ្រប់ប្រទេសទាំងអស់មិនថាប្រទេសក្នុងអាស៊ីអាគ្នេនឹងអរបនោះទេលើពីនេះលោកបានសាងគូអនាគតជាមួយនាងច ო ជី Rodriguez da Cedera model និងជា media influencer ដ៏ល្បីល្បាញ stencil spy ក្នុងនេះទទួលបានកូនប្រុសសេរី5ឆ្នាំឈ្មោះជួយភាពជាអ្នកមានលុយវ៉លៀតនឹងហៃសូឥឡូវនេះលោកបានរង្វឹកកូនប្រុសច្បងរបស់លោកគឺ Cristiano Ronaldo Jr វ័យ12ឆ្នាំឲ្យខ្លាចជាកីឡាករបាទតមានចំណាងលេងដោយឪពុកដែរហើយកីឡាករវ័យក្មេងរបស់នេះចូលលេងបាល់ក្នុងក្រុមយុវជនរបស់ Real Madrid ចំណាម៉ិញបើតាមប្រភពមួយខ្លះនិយាយថាគ្រីស្ទ ியான ូរ៉ូដូខ្លួននឹងមិនចុងនិវត្តន៍ទេដល់រាប់ណារុកលោកបានលេងបាល់ជាមួយកូនប្រុសក្នុងក្រុមទីមួយគេដឹងផងដែរថាកូនប្រុសកីឡាករឆ្នើមគ្រីស្ទ ியான ូរ៉ូដូចេអូក៏មានសមត្ថភាពរុកលួយខ្លួនឯងក្នុងវ័យក្មេងបានយ៉ាងច្បាស់ Silva និយាយចម្បោះចម្បោះថាគេព្យាយាមបញ្ចុះបញ្ចលអតីតកីឡាករឆែលស៊ីរូបនេះត្រឡប់មកក្លឹបវិញខ្សែការពារ Thiago Silva បានបង្ហើបថារូបគេព្យាយាមអស់ទីញ Willian ឲ្យត្រឡប់មក Chelsea វិញ Willian បានចំណាយពេលដល់ទៅ7ឆ្នាំស្្នាក់នៅទឹកដី Stamford Bridge បានបង្ហាញខ្លួនបានដល់ទៅ300ប្រកួតមុនផ្លាស់ទៅ Arsenal នៅឆ្នាំ2020កីឡាករសញ្ជាតិប្រេស៊ីលនេះបានឈ្នះពាន Premier League 2ដង Europa League 1ដង FA Cup និង League Cup 1ដងពេលនៅ Chelsea Willian ចំណាយពេលស្្នាក់នៅទឹកដី Emirates បានតែ12ខែក៏ចាក់ចេញដើម្បីផ្លាស់ទៅ Corinthians មុននឹងត្រឡប់មកលេងនៅ Fulham វិញ Thiago Silva បាននិយាយថា William គឺជាពិសេសណាស់ខ្ញុំមានទឹកចិត្តចំពោះក្មៃនេះទាំងក្នុងនាមជាកីឡាករនិងក្រៅទីលានមុនពេលចាប់ចេញទៅ Corinthian គឺខ្ញុំព្យាយាមអស់ទៀងគេមកវិញប៉ុន្តែជាអកុសលគឺវាបានកាត់ឡើងទេខ្ញុំដឹងថាគេធ្លាប់ជាកីឡាករដ៏សំខាន់ក្នុងការប្រកួតរវាងយើងទល់នឹង Fulham គឺជាអរគបានមួយគ្រាប់ វីលៀនរកបាន២គ្រាប់ក្នុងបញ្ជូនបាល់២គ្រាប់ក្នុងការបង្ហាញខ្លួន14ប្រកួតនៅព្រីមៀរលីកឲ្យហ្វូលហែមកណ្ដាលក្រុមនេះឈរនៅលេខ rang ទី7ក្នុងតារាងម្នាក់ណាអេនโซថាគេព្យាយាមរៀបសੌតតាមចម្រុះចិត្តអង់គ្លេសម្នាក់នេះខ្សែបម្រើចំណុចថ្មីរបស់ក្រុមឆែលស៊ីគឺអេនโซហ្វ ොර ណាន់ដេសបាននិយាយថារូបគេកំពុងរៀបសੌតតាមខ្សែបម្រើ ដែលក្លិនរ៉ៃនៃក្រុម Wesham <lush> នឹងជម្រេចិតអង់គ្លេស Enzo Fernandez ស្ទើរតែចែកចែងពី Benfica នឹងផ្ទេមបង្កាន់ទឹកដី Stamford Bridge កាលពីថ្ងៃទី31ខែមករាកន្លងទៅដែលបានចូលលេងការប្រកួតទៅនឹង Fulham រួចមកហើយព្រមទាំងទទួលបានការកត់សរសារពីលោក Graham Potter ទៀតផងចំណែក Enzo បាននិយាយថារូបគេនៅក្នុងក្មេង Chelsea ឡើយនិងព្យាយាមរៀនសូត្រតាមកីឡាករល្បីៗច្រើនខាងនោះក៏មានណរាយដែរ ខ្ញុំផ្ទាយាមមើលការប្រកួតឲ្យបានច្រើនបំផត់តាមដែលអាចធ្វើទៅបានហើយរៀនពីអ្នកនេះបន្តិចអ្នកនោះបន្តិចខ្ញុំចូលចិត្តរាយនៃក្រុមចំណុចចិត្តអង់គ្លេសខ្ញុំបានផ្ទាយាមមើលការលេងរបស់គេនិងរៀនសូត្រតាមសមអគុណសម្រាប់ការទស្សនាសូមជម្រាបលា